ពលរដ្ឋរស់នៅក្រុងប្រໄសិយអនុអះអាងថាគ្រឿងញៀនចាយចាយដល់មណ្ឌលចតល័យស័កដោយជួនសង្ស័យលួចបងកប់ក្នុងកញ្ចប់អាហារហើយត្រូវសមត្ថកិច្ចឆែកឆេររកឃើញជាបន្តបន្ទាប់ក្រមអ្នកក្លាមើលសង្គមនិងប្រជាពលរដ្ឋរស់នៅក្រុងប្រໄសិយអនុបានអះអាងថាបដល្មើសជួញដូរនិងប្រើប្រាស់គ្រឿងញៀនបានធ្វើចរាចរចូលដល់មណ្ឌលធ្វើចតល័យស័កមួយចំនួនក្នុងក្រុងប្រໄសិយអនុ ដោយជឿនសង្ស័យបានលួចបងកប់នៅក្នុងចំណីអាហារសម្រាប់នាំយកទៅជូនអ្នកជាប់ធ្វើច акты ល័យ្សនៅតាមមណ្ឌលទាំងនោះត្រង់ចំណុចនេះទាំងក្រុមអ្នកក្លមមើលសង្គមនិងអាណាព្យាបាលមួយចំនួនថ្លែងហួចចិត្តនៅពេលទទួលបានព័ត៌មានមកថាសំបីតែមណ្ឌលធ្វើច акты ល័យ្សដែលមានកងកម្លាំងសម្បត្តិកិច្ចចម្រុះយាមប្រចាំការ24ម៉ោងលើ24ម៉ោងនោះក៏ជនល្មើសអាចហ៊ានចូលទៅធ្វើសកម្មភាពជួយដូរនិងប្រើប្រាស់គ្រឿងញៀនបានដែរ ចុះតម្រ่อมទីតាំងឬមូលដ្ឋានដែលមិនមានកម្លាំងសមត្ថកិច្ចប្រចាំការជាអចិន្ត្រៃយ៍នោះតើបົດលម្ើសគ្រឿងញៀននេះទៅជាបែបណាទៅវិញប្រពုតិភបញ្ជាក់ថាការធ្វើចរាចរគ្រឿងញៀននៅតាមមណ្ឌលធ្វើចាត់តល័យស័កគឺជួនសង្ស័យមិនញយឺតនិងកម្លាំងសមត្ថកិច្ចចម្រុះដែលយាមប្រចាំការនៅតាមមណ្ឌលធ្វើចាត់តល័យស័កនីមួយៗនោះទេដោយជួនសង្ស័យបានប្រើប្រាស់គ្រប់មុខទទួលបាយផ្សេងផ្សេងដើម្បីធ្វើយ៉ាងណាបញ្ជូនគ្រឿងញៀនទាំងនោះចូលទៅក្នុងមណ្ឌលធ្វើចាត់តល័យស័ក តាមបណ្ដាញជួយដੋគ្រឿងញៀនរបស់គេដោយមានតាមរយៈលួចបង្កប់ក្នុងមហូបអាហារសម្រាប់យកទៅឲ្យអ្នកជាប់ធ្វើចាក់តារលិខិតនៅក្នុងមណ្ឌលជាដើមទាក់ទងនឹងបញ្ហានេះអ្នកងារមានសមត្ថកិច្ចចម្រុះប្រចាំការនៅតាមមណ្ឌលធ្វើចាក់តារលិខិតមួយចំនួនក្នុងក្រុងប្រសិទ្ធអនុបានប្រាប់សារព័ត៌មានទៅ Cambodia Daily នៅល្ងាចថ្ងៃទី11ខែមីនានេះថាពិតជាមានករណីជនសង្ស័យបានលួចបង្កប់គ្រឿងញៀនឬសារធាតុញៀននៅក្នុងកញ្ចប់ចំណីអាហារ ដើម្បីនាំចូលទៅក្នុងមណ្ឌលធ្វើចាត់តល័យស័កមួយចំនួនពិតមែនប៉ុន្តែបត់ល្មើសមួយចំនួនត្រូវបានកម្លាំងសមត្ថកិច្ចដែលប្រចាំការនៅតាមមណ្ឌលចាត់តល័យស័កទាំងនោះបានឆែករកឃើញនឹងបានខ្វាត់ខ្លួនជួនសង្ស័យមួយចំនួននំយកទៅសាកសួរដើម្បីរកប្រភពចរាចរណ៍គ្រឿងញៀននោះຕົວយ៉ាងជាក់ស្ដែងកាលពីរសៀលថ្ងៃទី10ខែមីនាឆ្នាំ2021 กองกําลังសមត្ថកិច្ចនៃកងរាជអាវុធហត្ថបានឃាត់ខ្លួនបរិសុទ្ធជួនជាតិចិនម្នាក់ដែលលួចបង្កប់ថ្នាំញៀននៅក្នុងកញ្ចប់ចំណីអាហារបម្រុងនាំយកទៅឲ្យជួនជាតិចិនដូចគ្នាដែលកំពុងធ្វើចាក់តិល័យស័កនៅសន្តាគមន៍មួយកន្លែងស្ថិតក្នុងសង្កាត់លេខ3ក្រុងព្រះសីហនុបច្ចុប្បន្ននេះជួនសង្ស័យនឹងវត្ថុតាងត្រូវបានសមត្ថកិច្ចបញ្ជូនទៅបញ្ជាការដ្ឋានកងរាជអាវុធហត្ថខេត្តព្រះសីហនុដើម្បីស្រាវជ្រាវនិងឈានទៅបញ្ជូនសម្ងំរឿងទៅកាន់តុលាការចាត់ការតាមនីតិវិធី ដោយឡែកកាលពីថ្ងៃទី9ខែមីនាឆ្នាំ2021ភ្នាក់ងារមានសមត្ថកិច្ចនៅស្នងការដ្ឋាននគរបាលខេត្តប្រសೇនុដែលយាមការទាននៅគោលដៅធ្វើច акты ល័យសាក់មួយកន្លែងក្នុងទីក្រុងប្រសೇនុក៏បានឃាត់ខ្លួនស្រ្តីជនជាតិខ្មែរចំនួន2នាក់ដែលនាមយកមីកំពុងលួចបងកប់គ្រឿងញៀនឬសារធាតុញៀនបំរុងនំយកទៅឲ្យអ្នកកំពុងជាប់ធ្វើច акты ល័យសាក់នៅក្នុងអគារបុគ្គលស្ណាក់នៅឆាងឆឹងស្ថិតក្នុងក្រម26 ភូមិ2សង្កាត់លេខ4ក្រុងខេត្តប្រស័យអនុបច្ចុប្បន្ននេះស្រ្តីសង្ស័យទាំង2អ្នកទាំងនោះត្រូវបានសមាជិកនគរបាលនាំយកទៅសាកសួរនឹងស្រាវជ្រាវរោគប្រពុភគ្រងញៀននាំចូលទៅក្នុងមណ្ឌលធ្វើចាត់តល័យសាកនោះដើម្បីកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តប្រស័យអនុដើម្បីផ្ដន់ទីទោះតាមច្បាប់